ច្បាប់សូមគោរពជំរាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនសូមជម្រាបលោកតាទាំងអស់ជាទីគោរពរាប់អានបាទថ្មីទៀតហើយបាទហាងកាហ្វេជប៉ុនមិនឲ្យភ្ញៀវចេញពីហាងប្រសិនបើធ្វើការងារមិនទាន់ចប់បាទហាងកាហ្វេដល់ផ្លែកមួយកន្លែងបាទបានបង្កឲ្យមានការចាប់អារម្មណ៍ជាខ្លាំងបាទខណៈដោតសំខាន់ទៅលើតែអតិថិជនជាអ្នកនិពន្ធ តែប៉ុណ្ណោះបាទបាទដែលមានការងារសម្រាប់ធ្វើនិងត្រូវបញ្ចប់មុនថ្ងៃកំណត់បាទហាងកាហ្វេដល់ផ្លែកមួយកន្លែងនេះបាទមានទីតាំងស្ថិតនៅក្នុងសង្កាត់កេនជីនៃទីក្រុងតូក្យូប្រទេសជប៉ុនបាទបានបង្កឲ្យមានការចាប់អារម្មណ៍ជាខ្លាំងបាទខណៈផ្ដោតសំខាន់បាទទៅលើតែអតិថិជនដែលជាអ្នកបាទនិពន្ធ បាទតែប៉ុណ្ណោះបាទដែលមានការងារសម្រាប់ធ្វើនិងត្រូវបញ្ចប់មុនថ្ងៃកំណត់បាទជាក់ស្ដែងជាចាំបាទតេតិជនរបស់ហាងកាហ្វេមនុស្សគ្រីតហ្វ្រីតធីងកាហ្វេបាទបានចូលក្នុងហាងដើម្បីបញ្ចប់ការងារដូចជាការងារបកប្រែបាទការសរសេររឿងនិងការគូរគំនូរជីវចលជាដើម មហាតិជនម្នាក់ម្នាក់មកត្រូវកំណត់គោលដៅរបស់ខ្លួនឲ្យបុគ្គលិកហាងកាហ្វេដឹងជាមុនសិនបាទដោយមានបញ្ជាក់ពីចំនួនពីឬចំនួនទំព័របាទនៃការងារនៅលើកាតបាទបាទតួយ៉ាងមានអ្នកគ្រប់គ្រងរបស់ហាងកាហ្វេបាទនឹងធ្វើការដើរសួរនាំបាទអំពីដំណើរការការងារ ហើយអតិថិជនទាំងអស់បាននឹងមិនអនុញ្ញាតឲ្យចាកចេញពីហាងកាហ្វេឡើយបាទប្រសិនបើពួកគេមិនបានបញ្ចប់ការងារឲ្យចប់សក្ដិគ្រប់បាទបាទទន្ទឹមនឹងនេះហាងកាហ្វេក៏មានទទួលនៅការថែរក្សាទូរស័ព្ទរបស់អតិថិជនផងដែរបាទដើម្បីបង្កើនបរិយាកាសឲ្យកាន់តែស្ងប់ស្ងាត់ល្អនិងមិនបែកអារម្មណ៍ធ្វើការងារបាទ បាទយ៉ាងណាមិញអតិថិជនទាំងអស់មកអាចអង្គុយធ្វើការនៅក្នុងហាងកាហ្វេប៉ុន្មានម៉ោងក៏បានបាទឬយ៉ាងហោចណាស់បាទរហូតដល់ហាងកាហ្វេបាត់បាទតែត្រូវបង់ប្រាក់ចំនួន 150 យេនបាទស្មើនឹងប្រមាណជា1.26ដុល្លារសហរដ្ឋអាមេរិកបាទក្នុងរយៈពេល 30 នាទីម្ដងបាទដើម្បីផ្ដល់អារម្មណ៍បន្ទាន់ដល់ពួកគេ បាទហាងកាហ្វេនឹងមានផ្ដល់ជូនបាទនៅកាហ្វេនឹងតែនឹងគឺគ្មានដែនកំណត់តែម្ដងបាទដែលពួកគេអាចឆុងញ៉ាំដោយខ្លួនឯងបាទខណៈជម្រើសអាហារផ្សេងគឺមិនមាននោះទេបាទតែអតិថិជនអាចបាទយកអាហារមកទទួលទានបានបាទឬក៏ប្រើសេវាកម្មបាទកម្មង់ពីហាងកាហ្វេក៏បានផងដែរបាទ បានចឹងហើយហាងកាហ្វេនៅប្រទេសជប៉ុនមួយនេះគឺពិតជាប្លែកមែនទែនបាទនៅបាទខាងស្រុកខ្មែររបស់យើងគឺអត់មានទាន់មានហាងកាហ្វេបែបហ្នឹងនៅឡើយទេបាទពិតជាប្លែកណាស់បាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទសូមជួយចុច subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា